ពាក់ព័ន្ធទៅនឹងចាស់រឿងរ៉ាវព័ត៌មានអន្តរជាតិមួយទៀតដែរគឺពាក់ព័ន្ធទៅនឹងឧបតហេតុចាស់ធ្លាក់អីវ៉ាន់ចេញពីប្រដាប់ស្ទួយបណ្ដាលឲ្យមនុស្សម្នាក់បានស្លាប់នៅឯប្រទេសកាណាដា មនុស្សម្នាក់បានស្លាប់កាលពីថ្ងៃពុធបន្ទាប់ពីអីវ៉ាន់កំពុងតែស្ទួយចាស់បានធ្លាក់នៅឯការដ្ឋានសាំងសុងចាវ៉ាន់ខូវើ នៅក្នុងប្រទេសកាណាដាហើយសារព័ត៌មានCTV News បានធ្វើការរាយការណ៍ថាមិនមានអ្នករងរបួសផ្សេងទៀតនោះទេដោយដកស្រង់សេវាសង្គ្រោះអគ្គិភ័យនៅទីលានវ៉ាន់ខូលវើររបាយការណ៍នេះក៏បាននិយាយថាក្រុមសង្គ្រោះបន្ទាន់ត្រូវបានហៅទៅកាន់កន្លែងកើតហេតុហើយកម្មកជាង1700នាក់ត្រូវបានជម្រាបចេញប្រដាប់ស្ទួយអីវ៉ាន់នៅដដែលហើយបន្ទុកចាអីវ៉ាន់បានធ្លាក់ចុះមកនោះក៏មានការខូចខាតនៅជាន់ខាងក្រោមនៃផ្នែកអគារដែលកំពុងតែធ្វើការសាងសង់
rap. So what the peep nook and line took up for a near sunk crook no tat. Jacrothanaku, wrong robot mon, nibby young tam, or by cat, that the two band pong night.